Ok, sẽ sẵnទាំងអស់គ្នាក្នុងវីដេអូនេះគឺខ្ញុំនឹងបង្ហាញអំពី effect មួយដែលជា effect ដែលមានស្រាប់នៅក្នុងកម្មវិធី After Effects តែយើងអាចប្រើប្រាស់ជាលក្ខណៈ slide show នៅលើវីដេអូក៏បាននៅលើរូបភាពក៏បានដែរអូខេអញ្ចឹងជាដំបូងយើងទៅបង្កើតជា pre-compose មួយមកអូខេខ្ញុំវាយថា final អូខេហើយស្ពឹកខ្នាតគឺយើងយក full HD ខ្ញុំយក10វិនាទីហើយខ្ញុំ click OK អូខេមួយទៀតខ្ញុំបង្កើតជា pre-compose មួយទៀតដែលជាក្នុងការតម្រៀបរូបចូលហើយចុចលើនេះមួយមកខ្ញុំដាក់ថា image អូខេចំពោះຂະຫນាតគឺយើងអត់យកຂະຫນាតអញ្ចឹងទេគឺយើងយកຂະຫນាតទៅតាមរូបរបស់យើងតើរូបរបស់យើងច្រើនឬក៏តិចសម្រាប់រូបដែលខ្ញុំបានបង្ហាញនេះគឺមានចំនួន5ហើយខ្ញុំនឹងយកវាគុណជាមួយនឹង3នេះគឺយក18នេះគុណចំនួន3មកគឺយើងអាចដាក់ຂະຫນាត5រូបនឹងបានដែរចឹងគុណនឹង3គឺវាស្មើនឹង3240 3240អូខេហើយខ្ញុំ click OK មួយមកចឹងវាចេញតម្រង់វែងបែបនេះចឹងបើយើងមានរូបច្រើនយើងយកអាប្រវែងគុណមកគឺយើងយកមកគុណមកគឺតម្រៀបទៅតាមរូបរបស់យើងឲ្យអស់មកអូខេយើងចាប់ដើមរៀបរូបទី1មករូបនេះគឺយើងអាចជាលក្ខណៈធ្វើ scroll វាទៅលើ website អូខេទាញមកទី3អូខេទី4អូខេយើងតម្រៀបទៅតាមលំដាប់លំដោយមកអូខេទី5អូខេអូខេចឹងនេះគ្រាន់តែជាឧទាហរណ៍ទេហើយយើងតម្រៀបមកឲ្យស្អាតទៅតាមគែមនៅជ្រុងរូបនីមួយៗមកបានស្អាតចឹងវាបានប៉ុណ្ណឹងមកគឺយើងអាចធ្វើការ scroll បានណាចេញឈរទៅកន្លែងពេលថា final មកហើយយើងទាញពេលថានេះ com របស់យើងដែលយើងកម្រិតការជា image យើងទាញមកក្រោមនៅក្នុង folder final ហ្នឹងមកអូខេយើងចេះអក្សរ P មកគឺយើងអាចធ្វើការ scroll បានដែរ scroll មកអូខេចឹង scroll នេះគឺវា scroll ធម្មតាទេចឹងទៅកាន់ effect មួយដែលលក្ខណៈមើលទៅវាដូច 3D អញ្ចឹងវាស្អាតណាគឺយើងឃើញឧស្សាហ៍គេប្រើ effect មួយហ្នឹងចឹងឈរទៅលើ pre-compose ហ្នឹងមក com ហ្នឹងមកចុច control space ហើយយើងវាយពីថា basic 3D អូខេចាំមក tick ទៅលើពេលថា trail ហើយនឹង tail ហ្នឹងមកទាំងពីរហ្នឹងមកណា tick ទាំងពីរ keyframe ហ្នឹងហើយចុច U ដើម្បីបង្ហាញ keyframe ជាក្នុងការប្រើ effect នេះគឺយើងត្រូវប្រើ property ជំនួយទៀតដូចជា scale និង position ចុច shift F shift P ដើម្បីធ្វើការផ្លាស់ប្ដូរទីតាំងវាចំពោះ effect trail និង tail នេះក៏វាបង្កើតជាលក្ខណៈរូបរាងប្លែកគេនិយាយមកគឺវាតប៉ែតចឹងណាគេណាហើយចំពោះ tail នេះគឺវាមុខក្រោយចឹងណាទាញមកប៉ុណ្ណឹងមកហើយទៅការ scale មកបីទាញវាទំហំវាមកហើយ position ឲ្យវាចេញរាងប្លែកអូខេដាក់យកប៉ុណ្ណេះយក scale ទៀតមកឲ្យមកពេញមកខំមកយើងណាហើយទាញ position មកក្រោមបន្តិចអូខេហើយទាញ scale ទៀតមកអូខេទាញ position មកក្រោមទៀតអូខេទាញ position មកនេះទៀតអូខេឲ្យវាឃើញអ្វីដែលយើងចង់បង្ហាញអញ្ចឹងនេះជាប្លង់ទី1អូខេអញ្ចឹងប៉ុណ្ណឹងមកគឺយើងចាប់ផ្ដើមធ្វើ animation គឺយើងឈរទៅលើ position take វាមួយមកហើយទាញ2វិនាទីហើយខ្ញុំទាញវាឡើងទៅលើអូខេ scroll ឡើងទៅលើមកអូខេចំពោះប្លង់នេះគឺយើងអាចបង្កើតបានច្រើនប្លង់ណាបើយើងរូបយើងមានច្រើនអញ្ចឹងណាហើយប៉ុណ្ណឹងមកយើង take ចំណុចនេះមួយទៀតមកអូខេហើយយើងចូលប្លង់ទី2អញ្ចឹងទៅឬក៏យើងអាច duplicate scene វាបង្កើតជា scene តគ្នាទៀតបានណាតែក្នុងនេះខ្ញុំបង្ហាញតែនៅក្នុង com មួយទេហើយខ្ញុំធ្វើការមានថាយើងអាចទាញប្លង់វាផ្សេងមួយទៀតបានណាទាញ tail នេះមកយើងអាច
rồiយើងមកចេះវិញអូខេមកចេះមកហើយខ្ញុំទាញ scale វាឡើងធំទៀតអូខេនៅប៉ុណ្ណេះចុះអូខេធីនទៀតមកគឺចង់វាកាន់តែប៉ែតខ្លាំងនឹងទាញទៀតមកហើយ scale វាធំទៀតដែរអូខេហើយចាប់ផ្ដើម scroll horizon ឡើងទៀតអូខេ horizon ឡើងទៀតដែរអូខេគេចុច play មកអូខេនេះវាចេញមកបែបនេះនេះវាចេញមកវារឿង grey តែបើយើងប្រើ scene ផ្សេងគឺវាចេញមក grey អញ្ចឹងឯងតែបើយើងប្រើលខំតែមួយអញ្ចឹងគឺវាមកទម្រង់បែបនេះតែម្ដងអញ្ចឹងយើងអាច modify បានច្រើនទម្រង់អូខេតែប៉ុណ្ណេះខ្ញុំបង្កើតមួយទៀតហើយខ្ញុំការ modify វារឿងតូចតិចទៅខ្ញុំយកប៉ុណ្ណេះហើយខ្ញុំធ្វើការ straight ទៅវាបន្តិចមកអូខេវាដូរទៅដៅមកចេះវិញអូខេខ្ញុំទាញ horizon មកចេះតិចទៀតអូខេហើយយើងចាប់ផ្ដើម scroll វាឡើងទៅលើទៀតទៅអូខេយើងយកប៉ុណ្្នឹងអញ្ចឹងឡើងទៅលើទៀតទៅទាញមកអស់រូបភាពរបស់យើងណាអូខេដូចជាអស់រូបភាពរបស់យើងហើយយកប៉ុណ្្នឹងចុះទាញវាវែងមកអស់នីតិរបស់យើងអូខេហើយលើកមកវិញអូខេទាញប៉ុណ្ណេះមកអូខេចំណុចយើងស្រួលចលនារបស់យើងមក right click keep frame assistant easyអូខេចេញចាប់ដើម play មកហើយ space អូខេវាឡើងមកជា aim ណាអូខេណាវាអត់តន់ smooth ល្អទេនេះបើយើង switch ប្លង់មកគឺវាស្អាតជាងហ្នឹងណានេះខ្ញុំបង្ហាញនៅលើតែ pre-compose តែមួយទេអូខេអញ្ចឹងយើងចាំបាន style បែបណាគឺយើង modify តាមនឹងមកនេះគាត់ខ្ញុំបង្ហាញអំពី effect មួយដែលយើងយកមកប្រើប្រាស់ scroll គឺមើលទៅគឺវាស្អាតម្យ៉ាងដែរអូខេអូខេចឹងនៅក្នុងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេហើយមានជា smooth ក៏ចម្ងល់អាច comment នៅក្រោមវីដេអូនេះបានជួបគ្នានៅវីដេអូក្រោយ